complete choice subscribe និង choice សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីមេឃុំចៅសង្កាត់ជាប់ឆ្នោតរបស់គណៈបាសង្គ្រោះជាតិនៅតែអះអាងថាពួកគាត់នៅតែរងចាំវត្តមានគណៈបាសង្គ្រោះជាតិវល់ជោឆាននយោបាយ lang វិញទៅពួកគាត់ប្រឡូកជោឆាននយោបាយនិងចូលរួមឈលឈ្មោះឲ្យបរັດរបស់ឆ្នោតឲ្យ ពូកួរលើកឡើងថាមានតែគណៈបក្សសង្គ្រោះជាតិតែមួយប៉ុណ្ណោះដែលអាចបដិក្តីសង្ឃឹមឲ្យបុរដ្ឋចំណាយគណបក្សនយោបាយទៅបង្កាត់ថ្មីឬគណបក្សផ្សេងទៀតមិនអាចបដិក្តីសង្ឃឹមឲ្យបុរដ្ឋឬក៏អាចយកឈ្នះគណបក្សប្រជាជនកម្ពុជាបាននោះទេមេឃុំជាប់ឆ្នោតនឹងឃុំស្តឹបស្រុកជើងព្រៃខេត្តកំពង់ចាមរបស់គណៈបក្សសង្គ្រោះជាតិលោកម៉េចមៀ ដែលសប្តាហ៍ថ្ងៃកំពុងរស់នៅភៀសខ្លួននៅប្រទេសថៃប្រវវិសុអស៊ីស្រីថាគណៈប៉ានយោបាយថ្មីថ្មីដែលកើតចេញពីអតីត ಮಂತ್ರಿ គណៈប៉ាសង្គ្រោះជាតិមិនមែនជាដៃគូប្រកួតប្រជែងជាមួយនឹងគណៈប៉ាកណ្ដាលអំណាចនោះទេហើយបើគណៈប៉ាទាំងនោះរោគសម្លេងឆ្នោតបានច្រើនក៏នឹងត្រូវគណៈប៉ាកណ្ដាលអំណាចរំលាយចោលដោយរំលាយគណៈប៉ាសង្គ្រោះជាតិកាលពីចុងឆ្នាំ2017កន្លងទៅដែរ membership job ឆ្នាំនេះរំពឹងថានឹងមានតំណែងស្រៃនយោបាយដែលមានការគាំទ្រពីសហគមន៍អន្តរជាតិដែលអាចឲ្យមានគណៈប៉ាសុងគ្រូជាតិចូលរួមការបោះឆ្នោតឡើងវិញបាន អរមានការដំណោះស្រាយនយោបាយឲ្យបានល្អប្រសើរតត្រឹមត្រូវឡើងវិញអានឹងទើបយើងអាចចូលរួមប្រកួតប្រជែងដោយស្មារតីដោយយុត្តិធម៌ហើយវាថាយើងចូលទៅរបស់ឆ្នោតជាមួយនឹងគណៈបក្ក្ប្បីគណៈបក្ក្ប្បីថ្មីជាមួយនឹងរដ្ឋសែនដោយគ្មានគណៈបក្ក្ប្បីសង្គ្រោះជាតិហើយយើងមិនអាចផ្លាស់ប្ដូររបបប្រកួតខ្នាតបានទេ ស្រដៀងគ្នានេះដែរចៅសង្កាត់រោងទី១ជាប់ឆ្នោតនៅសង្កាត់បឹងទំពុនទី២ខណ្ឌមានជ័យរាជធានីភ្នំពេញលោកខឿនវីរៈដែលកំពុងប្រកបរបររុនម៉ូតូកង់៣ក្រៅគណៈបកការអំណាចដំដ ाम យកដំណែងដោយការរំលាយគណៈបកសង្គ្រោះជាតិនិយាយថាលោកនៅតែគ្រប់ឋានត្យបុរ័ន្តម្ចាស់ឆ្នោតដែលបានបោះឆ្នោតឲ្យលោកដូច្នេះលោកថាលោកនឹងនៅតែបន្តរងចាំវត្តមានគណៈបកសង្គ្រោះជាតិរដាល ល <lad> ោកប្រាប់ទៀតថាបទប្បញ្ញត្តិជិមេដឹកនាំគណៈប៉ានីមេនៈនៅក្នុងស្រុកគ្មានសេរីភាពគ្រប់គ្រាន់នៅមេនៈទៀតនោះនៅក្រៅប្រទេសនិងកំពុងរងនៅបត់ចោតជាច្រើនសំណុំរឿងក្តីក៏ប៉ុន្តែលោកសង្ឃឹមថាមេដឹកនាំគណៈប៉ាសង្គ្រោះជាតិនិងស្វាស្វាយរោគដំណោះស្រាយនយោបាយកម្មាជជនមូលថាងជាពិសេសក្រុមប្រឹក្សាគុំសង្កាត់ទាំងអស់ដែលគាត់បានស្ទាប់ចោតហ្នឹងគឺគាត់នៅខំស្មៅឲ្យរងចាំពេលវេលានៃការ រួបរួមគ្នាណាមួយពេលវេលានៃការផ្សះផ្សាជាតិណាមួយបានពួកគាត់អាចចូលរួមជីវភាពយោបាយវិញបានព្រោះឥឡូវនេះសកម្មជនមូលដ្ឋានក៏ដូចជាអ្នកនៅក្នុងស្រុកមិនអាចធ្វើអីបានទេក្រៅពីនៅស្ងៀមការលើកឡើងបែបនេះរបស់មន្ត្រីមូលដ្ឋានគណៈបក្សសង្គ្រោះជាតិគឺកាត់មានឡើងគណៈការបោះឆ្នោតជ្រើសរើសក្រមប្រឹក្សាឃុំសង្កាត់នឹងចូលមកដល់នៅក្នុងពេលដល់ខែនេះឆ្នាំ2022ខាងមុខ នឹងស្របពេលដែលមន្ត្រីជាន់ខ្ពស់គណៈបច្ចេកជាង20អ្នកហើយបានទៅស้มសធីធ្វើនយោបាយឡើងវិញនិងអ្នកខ្លះបើកបាក់ថ្មីត្រៀមខ្លួនចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2022មេគុំជាប់ឆ្នោតរបស់គណៈបាក់សង្គ្រោះជានម្នាក់ទៀតលោកសយស៊ីថាយល់ថា ទោះជាកម្ពុជាមានគណៈប៉នយោបាយច្រើនក្តីក៏បន្តមានតែគណៈបាប្រជាជនកម្ពុជានិងគណៈបាសង្គ្រោះជាតិតែពីរនេះទេដែលជាដៃគូប្រកួតប្រជែងផ្ទាល់ប្រកបសម្រាប់ពរដ្ឋខ្មែរលុះនៅតែរដ្ឋាភិបាលជំហរទីមទឲ្យមានវត្តមានគណៈបាសង្គ្រោះជាតិចូលរួមនឹងក្នុងការបោះឆ្នោតក្នុងឆ្នាំ2022ខាងមុខនេះ និយាយគ្នាសម្រាប់ចំណូលនេះត្រូវធ្វើយ៉ាងម៉េចសម្បាធានអីខ្លះគ្នាទៅវិញទៅមកយើងត្រូវធ្វើឲ្យបានល្អទីមួយគឺយើងចូលប្រយោជន៍ជាតិជាធំនឹងឲ្យបានជាយើងអាចមានសក្តិដ៏សុខដឹងគ្នាបើកាលណាយើងយកចិត្តប្រយោជន៍ប ක් ឬប្រយោជន៍បុគ្គលជាធំវិញខ្លួនប្រទេសជាតិយើងវាអត់មានសក្តិដ៏សុខទេគោលដៅគឺជាតិជាធំអាណាបើយើងស្រឡាញ់ជាតិគ្រប់ជាតិហើយគឺត្រឹមត្រូវហើយរបបក្រុមភ្នំពេញកាលពីចុងឆ្នាំ2017បានປັບປຸງអំណាចរបស់ខ្លួន ជាប្រធានគណៈបរសង្គ្រោះជាតិលោកកឹមសុខាដាក់ឃុំនិងរំលាយគណៈបនិចោលព្រមទាំងហាមខវត្តະដំណំគណៈបនិស្របចំនួន118នាក់មិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំនិងដកហូតអាសនៈឃុំសករបស់គណៈបនិស្របជាង5000អាសនៈនៅទូទាំងប្រទេសយកទៅគ្រប់ក្រងសបថ្ងៃបកកណ្ដានំអាចកំពុងដឹកនាំប្រទេសដោយឯកបកនិងរងនៅទនកម្មស្ទើរគ្រប់ទឹសពីសហគមន៍អន្តរជាតិ ជាតតនវិបាននយោបាយនេះអ្នកសរុបសរុបផ្នែកអង្គការរបស់អង្គការឃ្លាំមើលការបោះឆ្នោត Comefrell លោកកွန်ស្វាងយល់ថាគួរតែដល់ពេលវេលាហើយដែលគណៈបកការអំណាចនិងគណៈបកប្រឆាំងនាំគ្នាចូលតតកចរចាជជែករឿងដំណោះស្រាយជូនជាតិលោកបានតតថាដើម្បីឲ្យការបោះឆ្នោតមួយអាចទទួលបានយកបានក្រៅតែពីមានវត្តមានគណៈបកប្រឆាំងចូលរួមក៏គួរតែមានការកែប្រែឬធ្វើវិសោធនកម្មលើច្បាប់មួយចំនួនដែរ ខាសូមឲ្យមានការតិចគ្នាហើយសម្រួលជាពិសេសគេឲ្យថាលំហោពជាធិបតីនឹងបើកតាំងឲ្យមានទាំងគណៈបកអនុបាយចូលរូបគោលវិចែងដោយពិតប្រកាសទិសនយោបាយមានការពិនិត្យទៅលើច្បាប់ឡើងវិញណាច្បាប់ណាដែលមិនបង្ហាញអំពីការគោរពឆានតេធនីឆានតេពជាបរតនឹងថាត្រូវពិនិត្យមើលឡើងវិញ ចំណុចវិញការលើកឡើងនេះវិសុយសីស្រីនឹងមិនតวนអាចសុំការបំភ្លឺពីអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកសុខអៃសាននឹងអ្នកនាំពាក្យរដ្ឋហាភិបាលលោកផៃស៊ីផានបានឡើយទេនៅថ្ងៃទី23ខែឧសភាដោយទូរសាពពលលោកបន្តការហៅចូលទោះយ៉ាងណាលោកសុខអៃសានធ្លាប់អះអាងថាអាវតមានគណៈបាអង់គ្លេសជាតិមិនប៉ះពាល់ដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជានោះទេព្រមមានគណៈបាជាច្រើនទៀតចូលរួមការបោះឆ្នោត ចំណាយឱ្យលោកហ៊ុនសែនណានោះវិញកັບពីពេលថ្មីៗនេះបានចោតប្រក័នដោយគ្មានផតាងថាក្រុមគណៈបព្វប្រឆាំងមានផែនការរៀបរៀងដល់ការបោះឆ្នោតនាពេលខាងមុខនេះទោះយ៉ាងណាមេឃុំចាស់សង្កានគណៈបព្វសង្គ្រោះជាតិដែលស្មោះស្ម័គ្រនឹងគណៈបានេះបើដូចស្ថានភាពរបស់ពួកគេសប្តាហ៍នេះ ទៅនឹងការខំស្មៅតស៊ូដូច្នេះពួកគាត់ក៏ចង់ឃើញមេដឹកនាំជួរលើគួរតែមានភាពអត់ធ្មត់បន្តិចទៀតសិនរងចាំដំណោះស្រាយរួមដែលជាការเตรียมទียោគណៈបកសង្គ្រោះជាតិចូលរួមនៅក្នុងការបោះឆ្នោត lang វិញខ្ញុំបាទមេរិត Visualis ស្រីរីកាពីរដ្ឋនី Washington